ពេលដែលយើងជួបបញ្ហាគឺយើងចាប់ផ្ដើមអត់មានអ្នកណាមានទំនួលខុសត្រូវបើយើងមានក្រុមហ៊ុនច្បាស់លាស់បើគាត់ជួបបញ្ហាគឺគាត់មានដំណោះស្រាយក្រុមហ៊ុនអង្គរគ្រីនហ្នឹងគាត់មានបុគ្គលិកចាបុគ្គលិកហ្នឹងគឺល្អហើយរុះរាយរាក់ទាក់គាត់មានបទពិសោធន៍ច្រើនគាត់បរៀនខ្ញុំបរៀនគ្រួសារខ្ញុំហ្នឹងឲ្យប្រើពីវិធីការពារដើម្បីកាត់បន្ថយចំណាយវាប្រើប្រាស់ថ្នាំអីចឹងណាព្រោះខ្ញុំដំបូងឡើយខ្ញុំជាកសិករខ្ញុំអត់មានចេះអាវិធីប្រើប្រើប្រាស់ថ្នាំអីអញ្ចឹងណាហើយដល់អញ្ចឹងទៅគាត់ជួយបរៀនការប្រើប្រាស់ថ្នាំវគ្គទី1វគ្គទី2អីអញ្ចឹងណាក្នុងនាមខ្ញុំជាម្ចាស់ដេប៉ូផ្ទាល់ហើយនឹងអឺចង់និយាយថាជាម្ចាស់ដេប៉ូហើយខ្ញុំក៏ជាកសិករដែរខ្ញុំក៏ធ្វើស្រែផលិតផលអង្គរគ្រីនហ្នឹងគឺជួយបានច្រើនជួយបង្កើនទិន្នផលស្រូវហើយអឺពេលថ្នាំខ្លះហ្នឹងវាអាចកាត់បន្ថយចំណាយទៀត រាល់ថ្ងៃខ្ញុំចង់ឲ្យកសិករហ្នឹងអឺគាត់ធ្វើស្រែទៅតាមបច្ចេកទេសវិញបាទមានបច្ចេកទេសថ្មីថ្មីមានបទពិសោធន៍ថ្មីថ្មីឲ្យគាត់រៀនសូត្រទៅតាមបច្ចេកទេសដែលយើងចេះដឹងពីថ្មីថ្មីបន្តទៅទៀតឲ្យគាត់ស្គាល់ពីប្រភេទស្រូវពូជគេប្រភេទថ្នាំដែលថ្មីថ្មីដែលមានគុណភាពដែលយើងទទួលស្គាល់ពីរបស់ក្រុមហ៊ុន។